ឯកឧត្តមអូនចន្ទដានាមជាអ umn ឱ្យសម្តេចកតេប្រតិបតិតបុណរាណីហ៊ុនសែនចែកជូនប្រជាពលរដ្ឋងាយរងគ្រោះបំផុត58កុម្ភៈនៅស្រុកព្រៃឈើឯកឧត្តមអូនចន្ទដាអភិបាលខេត្តកំពង់ចាមនិងជាប្រធានគណៈកម្មាធិការសាខាកកបាត់ក្រហមខេត្តបានដឹកនាំសហការីក្រមអបាទនាមជាអ umn ឱ្យសម្តេចកតេប្រតិបតិតបុណរាណីហ៊ុនសែនប្រធានកកបាត់ក្រហមកម្ពុជាចែកជូនប្រជាពលរដ្ឋងាយរងគ្រោះបំផុតចំនួន58កុម្ភៈ មកពីឃុំចំនួន5គឺឃុំព្រៃឈើឃុំស្រងែឃុំសូសែនឃុំលាវីនិងឃុំសំរោងពិធីនោះបានរៀបចំនៅក្នុងបរិវេណវត្តថ្មីស្ថិតនៅក្នុងឃុំស្រងែស្រុកព្រៃឈើខេត្តកំពង់ចាមនៅព្រឹកថ្ងៃទី19ខែមករាឆ្នាំ2023នេះបាទតាមនាយកប្រតិបត្តិសាខាកកបាត់ក្រហមកម្ពុជាខេត្តលកទូចៃបានឲ្យដឹងថាប្រជាពលរដ្ឋនៃរងគ្រោះបំផុតចំនួន58គ្រួសាររួមមាន ស្រ្តីមេម៉ាយតលប់ាក់ចំនួន24កុរសាចាស់ជរាគ្មានទីពឹងចំនួន25កុរសាជនមានពិការភាពចំនួន5កុរសាអ្នកផ្ទុកមេរោគអេដចំនួន2កុរសានិងកុមារកំប្រីចំនួន2កុរសាផងដែរស្ថិតក្នុងឱកាសសំដែងសំណាលជាមួយប្រជាពលរដ្ឋ ឯកឧត្តមអ៊ុនច័ន្ទដាប្រធានគណៈកម្មាធិការសាខាបានពោមណំនៅព្រះស័ក្តិព្រះញាស័ក្តិសុសុកដូចក្តីនិករលឹកបំផុតពីសម្តេចសម្តេចកតេប្រធមបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាត់ក្រហមកម្ពុជាជូនចំពោះប្រជាពលរដ្ឋទាំងអស់ដែលជានិច្ចកាលសម្តេចតែងតែខ្វាយខ្វល់គិតគូរពីសុខទុក្ខរបស់បងប្អូនប្រជាពលរដ្ឋរងគ្រោះនិងងាររងគ្រោះជាប្រចាំហើយតែងបានចាត់តំណែងរបស់ខ្លួនឲ្យចោះអន្តរការគមនាំយកនៅអំណោយសង្គ្រោះបន្តបដលជួយពួកគាត់បានតរពេលវេលា ដោយមនរិះអើងមិនប្រកាន់វណ្ណៈតាមទិសស្លោកទីណាមានទុក្ខលំបាកទីណាមានកកកបាត់ក្រហមកម្ពុជានឹងមិនទុកនៅណាម្នាក់ចោលឲ្យឧត្តមអូនចន្ទតាបានយកឱកាសនេះក្រៅនៅរំលឹកដល់បងប្អូនប្រជាពលរដ្ឋដែលមកចូលរួមទាំងអស់ សូមលើកកំពស់ការថែទាំសុខភាពឬនៅក្នុងបរិស្ថានល្អមានអនាម័យជាពិសេសក្នុងស្ថានភាពដែលអាកាសធាតុមានការប្រែប្រួលពីក្តៅទៅត្រជាក់នេះវាអាចនឹងបង្កឲ្យកើតមានជំងឺជំងឺផ្តាសាយឬគ្រុនក្តៅនឹងសូមបងប្អូនយកចិត្តទុកដាក់អនុវត្តឲ្យបានខ្ជាប់ខ្ជួននូវវិធានការសុខាភិបាល៣ការពារនិង៣កុំនិង እን ជើញទៅទៅយកវ៉ាក់សាំងដោះជំរំទី5ឬទី6ឲ្យបានគ្រប់គ្រគ្រប់គ្នាដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃវីរុសបំលែងថ្មី COVID-19 មកយ៉ាងមិនទៀតសូមមានការប្រុងប្រយ័ត្នខ្ពស់ផងដែរចំពោះក្រុមហ៊ុនត្រៃផ្សេងផ្សេងដែលអាចកើតមានដូចជាគ្រោះរាំងស្គួតខកកន្ត្រាក់គ្រោះអគីភ័យជាដើមអាចបណ្ដាលឲ្យមានការខូចខាតទ្រព្យសម្បត្តិនិងអាយុជីវិតជាហេតុ សពបញ្ជាក់ថាអํานວຍមនុស្សធម៌ដែលបានប្រកោចជួយគ្រួសារងាយរងគ្រោះទាំង58គ្រួសារគឺក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមមានមួយកែវត្រីខ10កំប៉ុងទឹកស៊ីអ៊ូវមួយយួរទឹកត្រីមួយយួរខិតសារុងមុងភួយក្រមាមួយកញ្ចប់សាប៊ូលុច4ដុំម៉ាស10បន្ទះនិងថវិកាចំនួន50000រៀល